ស្ដេចត្រាញ់ខ្សែក្រវ៉ាត់អំបោះឆៅគុនខ្មែរប៊ូស្ត្រងបានលើធឿនធីរ៉ានិងមឿនមេឃាមោទនភាពគុនខ្មែរកីឡាករគុនខ្មែរពីររូបទទួលបានជ័យជំនះក្លាយជាស្ដេចត្រាញ់ខ្សែក្រវ៉ាត់អំបោះឆៅគុនខ្មែរប៊ូស្ត្រងមុនគេបង្អស់ក្នុងប្រវត្តិសាស្ត្រគុនខ្មែរក៏ក្រើកសង្វៀនប៊ូស្ត្រងដោយផ្ដួលជើងខ្លាំងរុស្ស៊ីនិងជប៉ុនធ្វើឲ្យបរទេសទូទាំងពិភពលោកលន់មាត់សរសើរកោតខ្លាចគុនខ្មែរស្ទើរគ្រប់គ្នាប៊ូស្ត្រងជាក្រុមហ៊ុនភេសជ្ជៈបើកម្លាំងមុនគេបង្អស់ហ៊ានបង្កើតមហាព្រឹត្តិការណ៍ដ៏កក្រើកនេះ Bostrong King of the Ring គុនខ្មែរដាក់ខ្សែក្រវ៉ាត់អំបោះឆៅគុនខ្មែរម្ដងពីរខ្សែឲ្យកីឡាករគុនខ្មែរខ្លាំងខ្លាំងប្រកួតដណ្ដើមយកនិងជួយផ្សព្វផ្សាយភាពខ្លាំងដ៏អស្ចារ្យនៃក្បាច់គុនខ្មែរលក្ខណៈអំបោះឆៅពាសពេញពិភពលោកទោះជាយ៉ាងណាសូមអបអរសាទរកីឡាករគុនខ្មែរធឿនធីរ៉ាម្ចាស់ឡាន Gensberg និងកីឡាករគុនខ្មែរមឿនមេឃាទទួលជ័យជំនះក្លាយជាស្ដេចត្រាញ់ខ្សែក្រវ៉ាត់អំបោះឆៅគុនខ្មែរ Bostrong King of the Ring គុនខ្មែរមុនគេក្នុងប្រវត្តិសាស្ត្រគុនខ្មែរកាលពីយប់ថ្ងៃទី14ខែមិថុនាឆ្នាំ2024នៅមុខមហោស្រពទីក្រុងកោះពេជ្ររាជធានីភ្នំពេញ Bostrong ជួយគុនខ្មែរស្រឡាញ់គុនខ្មែរញ៉ាំ BostrongBostrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Bostrong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា